ផុតទៅយ៉ាងរហ័ងពួកយើងក៏បានជួបគ្នាពេលវេលាទៀមទាឲ្យប្រែទៅជាស្នេហាក៏មិនដែលគិតថាមានថ្ងៃនេះថ្ងៃដែលបងធ្វើឲ្យរូបពងងាក្រំគ្រីអូឲ្យស្ងួនឈឺចាប់រាល់ថ្ងៃគ្មានចេតនាធ្វើឲ្យអូនឈឺផ្សាឡើយព្រោះតែរឿងរ៉ាវគ្រួសារធ្វើឲ្យពួកយើងប្រេះឆាទីស័យបេះដូងបងអើយពេលនេះស្ងួនអូននៅទីណាចង់ឲ្យអូនក្បែរធ្វើឲ្យមានមេឈឺផ្សាវិលមកស្គួនសន្យានឹងនៅក្បែរអូនរហូតទៅបាក់គណនី print kit លោកអ្នកនឹងទទួលបានទឹកប្រាក់បន្ថែម5ដុល្លារព័ត៌មានលម្អិតសូមទំនាក់ទំនងមកកាន់លេខ18208888ឌុយក្រូផ្ដល់ឲ្យកូនអ្នកកាន់តែច្រើនគូជុលជាមួយគុណប្រយោជន៍3យ៉ាងជួយបង្កើនកម្លាំងនិងពង្រឹងស្មារតីឲ្យអ្នកតស៊ូបានកាន់តែយូរ
ភេសជ្ជៈប៉ូវកម្លាំង Boost Strong Stronger and Longer កាន់កុំមិត្តហ្វូន 5,000 រៀលថ្មីបើចូលឲ្យតែ Scan QR Code លើកដំបូងគេក្នុងប្រទេសកម្ពុជាធ្វើបង្កើនថាមពលជំនួយការចងចាំបន្សាបភាពស្រវឹងបាកាសបោសារធាតូរីន Royal Jelly និងយឹមសិនលេខ1ពីប្រទេសកូរ៉េណាមីងជើញសម្រាប់ទេខ្ញុំអរគុណឲ្យក្មួយឈុនដែលបានជួយខ្ញុំទៅពេទ្យពេលនេះខ្ញុំជាពាក់កូនក្មួយវិញហើយមីងសម្រាប់ទៅពេលប្រាប់ថាឲ្យមីងសម្រាប់បានច្រើនហើយបើមានកាយហើយខ្ញុំចុះខ្ញុំនៅខាងក្រោមនេះទេមីងមិនអីទេក្មួយឈុនទៅធ្វើការងារវិញចុះកុំព្រោះតែមីងខាតការងាររបស់ក្មួយព្រោះអីមីងនេះជាមនុស្សមិនសំខាន់សម្រាប់ក្មួយស្រាប់ទៅហើយលោកប្រធានហេតុអីក៏លោកនៅទីនេះសំណួរនេះខ្ញុំគួរតែសួរលោកឆៃវិញទេខ្ញុំសួរថាលោកឆៃមកទីនេះធ្វើអីទៅក្រៃម៉ោងស្មាននេះគឺជាម៉ោងបំពេញការងារនៅទីនោះខ្ញុំក៏អត់នៅលោកធីរិតក៏អត់នៅមានតែលោកឆៃទេដែលជាអ្នកមើលការខុសត្រូវនៅទីនោះលោកឆៃមកទីនេះធ្វើអីទៅអ្នកមីងគាត់មិនស្រួលខ្លួនហើយឆ្លៀតពេលខ្លះខ្ញុំក៏មិនមើលគាត់ត្រូវជាស្អីជាមួយនឹងម្ចាស់ផ្ទះនេះហើយលោកឆៃមានទួនាទីស្អីនៅក្នុងផ្ទះនេះទើបបានជាត្រូវបារម្ភពីមនុស្សដែលនៅក្នុងផ្ទះនេះខ្ញុំគ្មានទុននទីស្អីនោះទេលោកប្រធានគ្រាន់តែថាខ្ញុំធ្លាប់ចេញចូលនៅទីនេះខ្ញុំស្គាល់គាត់ក្នុងនាមភិមានជាមិត្តរួមការងាររបស់ខ្ញុំពេលដែលខ្ញុំមិននៅលោកឆៃតែងតែលួចយកមករដ្ឋបាលដើម្បីចេញមកក្រៅបែបនេះមែនទេគឺខ្ញុំបានប្រាប់លោកឆៃប្រមាណដងហើយថាកុំឲ្យលោកឆៃខ្វល់ខ្វាយជាមួយនឹងស្រីម្នាក់ដែលឈ្មោះភីមានព្រោះនាងភីមានម្នាក់នេះគឺជាកូនក្តីរបស់ខ្ញុំលោកឆៃមកពាក់ព័ន្ធជាមួយនឹងគ្រួសារមួយនេះធ្វើអីទៅខ្ញុំបានសុំរួចហើយហើយក៏បានដំឡើងប្រាក់ខែរួចហើយដើម្បីកុំឲ្យលោកឆៃមកពាក់ព័ន្ធជាមួយនឹងគ្រួសារមួយនេះទៀតម្ដងនេះខ្ញុំអនុគ្រោះឲ្យចុះឆាប់ត្រឡប់ទៅធ្វើការវិញទៅហើយក៏មិនត្រូវអ្នកគេដឹងថាខ្ញុំនៅទីនេះសូម្បីតែភីមានបាទអរគុណលោកប្រធានចំឡៃមិន
ត់ស្មានថាលោកប្រធានគាត់នៅទីនេះទេក្រែងគាត់មិនត្រូវគ្នាជាមួយនឹងម្ដាយភិមានទេស្មានតែទៅភ្នំពេញមកហើយកាពិតគាត់មកលាក់ខ្លួននៅទីនេះសោះហើយចុះកាលពីម្សិលមិញនោះហេតុអីក៏ខ្ញុំមិនឃើញគាត់ស្កាប់ឆឹងបែបនេះណោះក្រៃលោកឆៃប្រាប់ថាលោកប្រធានគាត់នៅទីនេះហ៎ព្រេងឆាទីស្អីបេះដូងនៅត្រង់នេះសោះកេងលោកហើយតានេះចុងម៉ាក់របស់ពិមានគាត់នៅឯណាដែរតាប្រហែលជាគាត់នៅខាងលើផ្ទះហើយមករកណាគេដែរតាចាលោកប្រធានខ្ញុំជម្រាបសួរខ្ញុំបានប្រាប់លោកឆៃរួចហើយថាមិនអោយអ្នកគេដឹងថាខ្ញុំនៅទីនេះទេចុះហេតុអីបានជាលេខាពីនោះចាអត់ទេលោកប្រធានលោកឆៃក៏បានប្រាប់ខ្ញុំថាម៉ាក់របស់ពិមានគាត់ឈឺហើយខ្ញុំចង់មកសួរសុខទុក្ខគាត់តាំងតែពីម្សិលមិញម្ល៉េះតែដោយសារតែខ្ញុំរវល់ការងារពេកតើប្រថ្ងៃនេះខ្ញុំចេញទៅធ្វើការភ្លៀងខ្ញុំក៏ប្រញាប់មករកគាត់ព្រោះតែពិមានគេបានពឹងឲ្យខ្ញុំនេះឧស្សាហ៍មកសួរសុខទុក្ខគាត់ផងបបាមកល្អហើយរកអីឲ្យខ្ញុំញ៉ាំតិចមកខ្ញុំកំពុងតែឃ្លានផងអ្នកមីងគាត់មិនអីនោះទេគាត់កំពុងតែសម្រាប់នៅខាងលើហើយនីតាគេនៅណាអចាលោកប្រធានអ្នកនាងនីតាគាត់អញ្ជើញទៅភ្នំពេញវិញហើយលោកប្រធានប្រាប់ខ្ញុំថាលោកប្រធានអញ្ជើញទៅភ្នំពេញជាមួយនឹងអ្នកនាងលីសាចុះហេតុអីបានជាលោកប្រធានមកនៅទីនេះទៅវិញ
ខ្ញុំទៅតែត្រឡប់មកព្រឹកមិញខ្ញុំលើពីមាននិយាយថាម្ដាយរបស់គេឈឺតែពេលដែលខ្ញុំមកដល់ម្ដាយរបស់គេក៏ឈឺធ្ងន់ដែរអញ្ចឹងហើយខ្ញុំក៏ជូនគាត់ទៅទីប៉ែតដែរបើសិនជាភិមានគេបានដឹងថាលោកប្រធាននាំម៉ាក់របស់គេទៅមន្ទីរពេទ្យបែបនេះមិនដឹងជាគេសប្បាយចិត្តប៉ុណ្ណានោះទេហើយខ្ញុំក៏មិននឹកស្មានថាលោកប្រធានអាចធ្វើទៅបានខ្ញុំគ្រាន់តែចង់ដឹងការពិតតែពេលដែលខ្ញុំមកដល់ទីនេះម្ដាយរបស់គេក៏ក្តៅខ្លួនខ្លាំងមែនអញ្ចឹងហើយបានជាខ្ញុំជូនគាត់ទៅមន្ទីរពេទ្យតែម្ដងទេមិនមែនខ្ញុំធ្វើល្អដើម្បីអ្នកណាម្នាក់នោះទេតែខ្ញុំសុំហាមមិនត្រូវប្រាប់គេថាខ្ញុំនៅទីនេះទាំងទេអលោកប្រធានភិមានគេតែមកល្មមចុះខ្ញុំប្រាប់ហើយតើថាដាច់ខាតមិនត្រូវគេដឹងថាខ្ញុំនៅទីនេះទេចាលោកប្រធានភិមានយ៉ាងម៉េចហើយអាពីនឯងបានទៅដល់ផ្ទះខ្ញុំហើយនៅនេះខ្ញុំព្យាយាមទូរស័ព្ទទៅម៉ាក់ដែរតែគាត់ប្រហែលជាបិទទូរស័ព្ទទៅបានជាខ្ញុំតែមិនចូលទេគឺខ្ញុំកំពុងតែនៅក្នុងផ្ទះរបស់ឯងហើយតាក៏ប៉ុន្តែម៉ាក់របស់ឯងគាត់សម្រានលក់ទៅបានជាខ្ញុំនេះនៅមិនទាន់ហ៊ានរំខានគាត់ជួយមើលផងណាអាពីនណាបើសិនជាម៉ាក់របស់ខ្ញុំគាត់មិនស្រួលខ្លួនខ្លាំងនោះអំសៃរបស់ខ្ញុំគឺគាត់រវល់ណាស់ហើយគាត់មានពេលតែពេលយប់ទេចាខ្ញុំដឹងហើយក៏ប៉ុន្តែចាំអារបស់ឯងនេះគាត់ភ្ញាក់សិនទៅស្អែកនេះបើសិនជាម៉ាក់របស់ខ្ញុំនៅមិនទាន់ក្រនបាលទេខ្ញុំសូមអនុញ្ញាតតាដើម្បីទៅមើលម៉ាក់មួយរយៈព្រោះបើសិនជាខ្ញុំសុំគេម្នាក់នោះគឺគេមិនអោយទេគេគឺជាមនុស្សដែលគ្មានមនុស្សចេតនាទេអេតាអ្នកណាគេទៅដែលជាមនុស្សដែលគ្មានមនុស្សចេតនានោះចុះមានអ្នកណាទៀតកៅពីលោកប្រធានរបស់ឯងហ្នឹងឯងពីម្សិលមិញគេបានមកជួបខ្ញុំមួយផ្លែដែរខ្ញុំក៏សុំគេទៅមើលម៉ាក់តែគេមិនឲ្យខ្ញុំទៅទេព្រោះគេគិតថាខ្ញុំនេះគឺមិនមែនជាពេទ្យមនុស្សចិត្តអាក្រក់មនុស្សរោគចិត្តណែពីមានឯងកុំថាឲ្យលោកប្រធានបែបនេះតបានទេពេលខ្លះណាសូមបីតែខ្ញុំក៏ស្មានចិត្តរបស់គាត់មិនត្រូវនោះដែរជួយមើលម៉ាក់ខ្ញុំផងណាពីណាយ៉ាងណាយ៉ាងណាជួយទូរស័ព្ទមកប្រាប់ខ្ញុំផងនឹងហើយបើអញ្ចឹងប៉ុណ្ណឹងសិនចុះណាចាំមានការអីចាំខ្ញុំទូរស័ព្ទទៅរកឯងទៀតណាបើសិនជាភិមានគេបានដឹងថាលោកប្រធានគាត់មិនស្នាក់នៅទីនេះតើភិមានគេមានអារម្មណ៍យ៉ាងម៉េចដែរទៅណោះThank you.
ចាំមិនហេតុមីងខ្ញុំបានឲ្យលោកខាពីនរៀបចំអាហារទុកសម្រាប់នៅមីងរួចហើយមិនដឹងជាម៉ោងប្រហែលហើយទេចុះក្មួយឈុននេះມັນត្រឡប់ទៅសន្តាគារវិញទេអីមីងអស់អីហើយអ្នកណាប្រាប់ថាខ្ញុំទៅសន្តាគារវិញយប់នេះគឺខ្ញុំគេងនៅទីនេះហើយគឺមិនកើតទៅដឹងក្មួយឈុនព្រោះនៅទីនេះគ្មានកន្លែងរៀបចំបន្ទប់សម្រាប់ក្មួយនោះទេប៉ារបស់ខ្ញុំគាត់សម្រាប់នៅទីនេះបានរឿងអីដែលខ្ញុំធ្វើមិនបាននោះខ្ញុំគេងនៅខាងក្រោមនេះក៏បានដែរលោកខាពីននាំអ្នកមីងទៅផ្សារអីតិចទៅចាស់លោកប្រធានសូមអញ្ជើញអ្នកមីងក្នុងរឿងកែបានចាប់ប្រហាជាងគេនៅប្រទេសជប៉ុនពូកមេដែលជួយកាត់បន្ថយការស្រាវធ្មេញយ៉ាងមានប្រសិទ្ធភាពបើសិនជាលោកប្រធានចង់សម្រាប់នៅទីនេះខ្ញុំសូមឡើងតាគេជាមួយអ្នកមីងនៅខាងលើហើយណាបាទមិនទេខ្ញុំដូចជាអស់កម្លាំងខ្លាំងខ្ញុំសូមផ្ញើគាត់ជាមួយនឹងលោកខាពីមុនចាជឿទេថាក្មួយឈុនគេមកធ្វើល្អបែបនេះដាក់ខ្ញុំតើគេធ្វើបែបនេះក្នុងគោលបំណងអ្វីដែរតើនោះព្រោះចោះតែកូនភិមីនេះគេបានដឹងហើយនៅទូរស័ព្ទរបស់ខ្ញុំអូទូរស័ព្ទរបស់ខ្ញុំបែកទីទីអស់ហើយតើតើបានអីតាក់ទងជាមួយនឹងកូនភិមីដែរតើក្មួយឈុនណាមីមុននេះមីងឃើញក្មួយកេងលក់ស្រួលទៅមីងនេះមិនហ៊ានដាស់តែនេះម៉ោង8ព្រឹកហើយណាចុះលេខាពីនហើយណាអូក្មួយពីនហ្នឹងហ៎គេក្រោកទៅផ្ទះតាំងពីម៉ោង6ព្រឹកពេលដែលគេចេញទៅធ្វើការវិញគេនឹងមកទីនេះម្ដងទៀតចុះណាមីងបានធូរស្បើយហើយណាចាមីងណាគ្រាន់បើច្រើនហើយព្រឹកនេះណាឆ្លាស់ឆ្លាស់មាត់ជាងការពីម្សិលមិញ
រួចនេះក្មួយឈុននេះចង់ញ៉ាំអីចាំមិញទៅទិញឲ្យព្រមមិញត្រូវទៅផ្សារឥឡូវនេះមិនអីទេមិញព្រមមិញនៅមិនទាន់រឹងមាំនៅឡើយទេចាំខ្ញុំប្រាប់លេខាពីនឲ្យជួយខ្ញុំក៏បានខ្ញុំសូមទៅបន្ទប់ទឹកសិនដល់តែក្មួយឈុនណាគេសម្ដែងអាការៈបែបនេះខ្ញុំនេះដូចជាភ័យយ៉ាងម៉េចមិនដឹងទេមានឃើញបងឈុនមកទីនេះដែរទេលោកឈុនណែកាលពីម្សិលមួយថ្ងៃឃើញគាត់មកមកផ្លែតដែរប៉ុន្តែត្រឡប់ទៅវិញកាលពីម្សិលមិញបាត់ហើយតាថាម៉េចនេះបងឈុនក៏ត្រឡប់ទៅវិញហើយនេះណែនេះតាមានរឿងអីជាមួយនឹងគ្នាតាមែនទេបងឈុនក៏មាននិយាយរឿងស្អីប្រាប់ដល់នាងដែរទេចាស់អត់ទេគាត់កាន់តែមកមកផ្លែតហើយក៏ត្រឡប់ទៅវិញបាត់ទៅហើយគឺបងឈុនហ្នឹងណាខ្ញុំឮថាសង្សារចាស់របស់គាត់នេះត្រឡប់មករកគាត់វិញអញ្ចឹងហើយបានជាខ្ញុំឡើងទៅតាមខ្ញុំតស៊ូជាមួយនឹងបងឈុនច្រើនឆ្នាំមកហើយខ្ញុំមិនបណ្ដោយឲ្យបងឈុនធ្វើអីស្រេចទៅចិត្តនោះទេហោះណាយកវ៉ាលីខ្ញុំឡើងទៅបន្ទប់ផងទៅខ្ញុំទៅផ្ទះធំដែរតែក្មេងៗប្រាប់ថាអ៊ំទៅផ្សារបាត់ហើយហើយនៅមិននៅមកធ្វើឲ្យអ៊ំនេះត្រូវຫມត់មួយឈុនឲ្យតតែបាននេះក្រែងអ៊ំបានប្រាប់ខ្មួយឲ្យតែអីថាកុំឲ្យទៅតាមគេហេតុអីក៏នៅតែមិនស្ដាប់អ៊ំអញ្ចឹងណាអ៊ំបើកុំតែខ្ញុំទៅតាមតណាម្លេះពេលនេះបងឈុនកំពុងតែផ្អែមល្ហែមជាមួយនឹងស្រីនោះបាត់ទៅហើយណាអ៊ំហើយចុះនេះបងឈុនក៏ថាអីឲ្យអ៊ំខ្លះដែរទៅគេមានតែថាស្អីគេគ្រាន់តែស្ដីឲ្យនឹងណានេះអ៊ំប្រាប់ហើយហើយថាក្មួយឈុនគេអត់ចូលចិត្តអាប្រភេទទៅតាមរឿងនឹងទេរួចហេតុអីបានតែហ៊ានលួចចេញទៅទៀតនេះអ៊ំមនុស្សស្រីណាដែលគេទ្រាំបានទៅនៅពេលដែលដឹងថាមនុស្សប្រុសដែលខ្លួនស្រឡាញ់ទៅណេបណិតជាមួយនឹងស្រីផ្សេងនោះអ៊ំណែក្មួយនេះតានិយាយអញ្ចឹងក្មួយមានបានតាក់តងទៅអ្នកផ្ទះរបស់ក្មួយហើយនៅក្មួយមិនត្រូវលាក់បាំងជាមួយអ្នកផ្ទះក្មួយអញ្ចឹងទេណានេះបើសិនជាបាត់ក្មួយនេះតាយូរម៉ាក់របស់ក្មួយអាចភ័យខ្លាំងណាអ៊ំតើខ្ញុំសូមនិយាយប្រាប់ការពិតទៅអ៊ំបានទេអ៊ំការពិតការពិតស្អីដែរទៅខ្ញុំបានជួបម៉ាក់របស់ខ្ញុំរួចហើយហើយក៏បាននិយាយការពិតប្រាប់ម៉ាក់ខ្ញុំអស់រួចហើយដែរម៉ាក់របស់ខ្ញុំគ្រប់គ្រងឲ្យខ្ញុំរស់នៅទីនេះបន្តណាអ៊ំ
ថាម៉េចម៉ាក់របស់ក្មួយហ្នឹងគាំទ្រឲ្យក្មួយរស់នៅក្រៅផ្ទះអញ្ចឹងអីចាអ៊ំខ្ញុំបានប្រាប់ម៉ាក់របស់ខ្ញុំរួចហើយថាបើសិនជាខ្ញុំមិនរស់នៅទីនេះទេណាប្រកាសជាគេយកបងឈុនរបស់ខ្ញុំទៅបាត់ជាមិនខានទេណាអ៊ំអឺអឺបើអញ្ចឹងក្មួយចង់រស់នៅក្នុងផ្ទះនេះយូរប៉ុណ្ណាដែរទៅគឺបានកាន់តែយូរកាន់តែល្អណាអ៊ំគឺខ្ញុំចង់រស់នៅទីនេះជាមួយបងឈុនដល់ចាស់ស្លាប់នោះអីអ៊ំអឺបើអញ្ចឹងណាឯងត្រូវតែរួមដៃជាមួយគ្នាដើម្បីកម្ចាត់នាងភិមានឲ្យចេញពីផ្ទះនេះព្រោះថាអ៊ំនេះមិនសប្បាយចិត្តតើចេះសោះនៅពេលដែលឃើញក្មួយឈុននេះញោមកូនស្រីប៉ុនចុងរបស់ឪពុកគេមករស់នៅទីនេះអ៊ំបើអញ្ចឹងអ៊ំនេះចង់ឲ្យខ្ញុំធ្វើអីខ្លះដែរទៅគឺយើងត្រូវរួមដៃគ្នាធ្វើអំពើអាក្រក់ទៅលើពួកគេធ្វើរហូតដល់ថ្នាក់គេទ្រាំលែងបានបើកាន់តែឆាប់គឺកាន់តែល្អព្រះឆាទីស្័យបេះដូងអងអើយពេលនេះស្គួនអូននៅទីណាចង់ឲ្យអូនក្បែរអោរាដាក់ថ្នមក្តីស្នេហានេះពូជាសិនសដាយជាថ្នាំដុសថ្មីដែលជួយកាត់បន្ថយការស្រីវថ្មីយ៉ាងមានប្រសិទ្ធភាពអរគុណហើយដែលបានយកម្ហូបឲ្យខ្ញុំញ៉ាំហើយនេះមានឯកសារឲ្យខ្ញុំសញ្ញានៅទីនេះក៏បានដែរចាស់លោកប្រធានចាំពេលដែលខ្ញុំរៀបចំចាងយកតលៀងរួចចាំខ្ញុំរៀបចំឯកសារជូនលោកសញ្ញាប៉ុណ្ណឹងទេព្រោះចង់លោកប្រធាននៅដល់ពេលណាតើលោកប្រធានត្រឡប់ទៅសន្តិការវិញយូរយូរទៅខ្ញុំដូចជាមានអារម្មណ៍ថាធុញទ្រាន់ទីនោះខ្ញុំមិនដឹងថាមានមនុស្សស្រីប្រមាណអ្នកទៀតទេដែលនឹងត្រូវទៅតាមខ្ញុំដល់សន្តិការនេះតើនៅសល់ប្រមាណអ្នកទៀតដែរទៅនេះលោកប្រធានមាននៅចាំបានដែរទេកាលពីដំបូងខ្ញុំដូចជាមានអារម្មណ៍ឆេវឆាវតែក្រោយពីការស្លាប់របស់ម្ដាយខ្ញុំខ្ញុំក៏ចាត់ទុកមនុស្សស្រីដូចជាឧបករណ៍កំសាន្តសម្រាប់ខ្ញុំតែទីបំផុតមនុស្សស្រីធ្វើឲ្យខ្ញុំឈឺក្បាលខ្លាំងរួមទាំងភិមានផងដែរមែនដែរទេលោកអត់ទេខ្ញុំហើយនឹងភិមានហេតុការគឺវាបានខុសពីស្រីដទៃសម្រាប់ភិមានខ្ញុំគ្រាន់តែចង់សងសឹកគេខ្ញុំចង់ឲ្យគ្រួសារគេរងការជួយចាប់ដោយតែខ្ញុំបាត់បង់ម្ដាយរបស់ខ្ញុំក៏ប៉ុន្តែខ្ញុំគិតថាប្រហែលជាខ្ញុំធ្វើខុស
លោកប្រធានតែពេលខ្លះខ្ញុំក៏ចង់ឲ្យលោកប្រធានបន្តទៀតជាមួយនឹងរឿងដែលកំពុងតែបានកើតឡើងតាមពិតទៅខ្ញុំសប្បាយចិត្តទៅវិញទេនៅពេលដែលដឹងថាភិមានគេមានផ្ទៃពោះជាមួយនឹងលោកប្រធានលេខាពេញរួចដឹងរឿងនេះមកពីណាមកអចាគឺនាងភិមានប្រាប់លេខាពេញមកទេអត់ទេលោកប្រធានចុះបើអញ្ចឹងអ្នកណាអ្នកយករឿងនេះទៅនិយាយប្រាប់ចាគឺខ្ញុំគឺខ្ញុំនិយាយរឿងនេះនិយាយប្រាប់មួយពីនខ្ញុំមិនសប្បាយចិត្តទេនៅពេលដែលមានបុគ្គលិកណាម្នាក់បាត់ដឹងពីរឿងនេះអោយមានសំតោផងណាក្មួយមានស្មានតែក្មួយពីននេះគេដឹងរឿងហើយបានជាមីងនេះធ្លុយមាត់និយាយប្រាប់តែរឿងវាការពិតទៅហើយតើក្មួយនេះអាចលាក់បាំងយូរប៉ុណ្ណាទៀតទៅកុំគិតឲ្យសោះថាអ្វីដែលខ្ញុំធ្វើនេះគឺដោយមនោសញ្ចេតនាដែលខ្ញុំចង់បានខ្ញុំធ្វើដើម្បីម៉ាក់របស់ខ្ញុំនិងក្រុមគ្រួសាររបស់ខ្ញុំតែប៉ុណ្ណោះអោយខ្ញុំសុំពរផងដែលខ្ញុំជ្រុលមាត់និយាយពាក្យទាំងអស់នោះចេញមកខ្ញុំសន្យាថាខ្ញុំនឹងមិននិយាយប្រាប់អ្នកណាគេទាំងអស់ណាលោកប្រធានព្រោះតែរឿងហ្នឹងហើយទើបបានជាខ្ញុំនិយាយប្រាប់ថាខ្ញុំប្រហែលជាធ្វើខុសចំពោះខ្លួនឯងព្រោះនេះវាមិនមែនជាអ្វីដែលខ្ញុំចង់បានទេអ្នកមីងមនុស្សម្នាក់គេកំពុងតែមានអារម្មណ៍ល្អហេតុអីក៏ក្មួយលើករឿងនេះមកនិយាយធ្វើអីដែរនេះក៏ព្រោះតែខ្ញុំឃើញលោកប្រធានមានអារម្មណ៍ល្អនឹងហើយទើបបានជាខ្ញុំចង់និយាយពីរឿងកូនក្នុងផ្ទៃរបស់ភិមានណាអ្នកមីងកាលពីម្សិលមិញកូនភិមានគេបានទូរស័ព្ទរំមីងចៃដនក្មួយឈុនគេកនៅទីនេះហើយគេក៏ឆក់យកទូរស័ព្ទពីមីងយកទៅស្ដាប់ហើយក៏មិនដឹងថាកូនភិមាននេះគេបាននិយាយអីខ្លះទេបានជាក្មួយឈុនគេបោកទូរស័ព្ទមីងបាយអស់ទៅដល់ថ្នាក់នេះផងអ្នកមីងមីងឆ្ងល់ថាប៉ុន្មានថ្ងៃនេះក្មួយឈុនគេធ្វើល្អដាក់មីងមិនដឹងថាគេនេះមានដំណងស្អីនោះទេព្រោះតាំងតែពីដើមមកក្មួយឈុនគេមិនដែលនិយាយផ្អែមល្ហែមដាក់មីងដូចជាថ្ងៃនេះនោះទេបើសិនជាអស់ការអីហើយខ្ញុំសុំលោកប្រធានត្រឡប់មកធ្វើការខ្ញុំវិញសិនហើយណាលោកឆៃក៏បានដឹងរឿងរបស់ខ្ញុំហើយណាចាលោកប្រធានខ្ញុំសួរថាលោកឆៃបានដឹងរឿងរបស់ខ្ញុំហើយណាគឺប្រហែលជាបានដឹងរួចហើយបើអញ្ចឹងខ្ញុំមិនចាំបាច់ត្រឡប់ទៅធ្វើការនៅស្ថានភាពនឹងវិញទេព្រោះពេលនេះកិត្តិយសរបស់ខ្ញុំវារលាយអស់ទៅហើយមិនមែនបាត់នោះទេលោកប្រធានខ្ញុំហើយនៅលោកឆៃមិនមែនជាមនុស្សដែលនាំពាក្យនោះទេនេះជារឿងអកម្បាំងរបស់លោកប្រធានពួកខ្ញុំទាំងពីរនាក់គ្រាន់តែជាអ្នកដែលដឹង
ធ្វើម៉េចនឹងអញនិយាយរឿងទាំងអស់នេះទៅប្រាប់អ្នកដតីបានទៅបើអញ្ចឹងទៅតាមលោកឆែមកជួបខ្ញុំចាលោកប្រធានខ្ញុំចង់ដឹងថាលោកបានយករឿងរបស់ខ្ញុំទៅប្រាប់អ្នកណាខ្លះបន្ទាប់ពីលេខាពីនោះហើយលោកចង់សួរខ្ញុំពីរឿងអីដែរទៅតើលោកមានអារម្មណ៍យ៉ាងម៉េចទៅនៅពេលដែលដឹងថាខ្ញុំមានកូនជាមួយនឹងមនុស្សដែលលោកស្រឡាញ់លោកប្រធានសួរសំណួរធំធ្ងរបែបនេះតើឲ្យខ្ញុំឆ្លើយប្រាប់លោកប្រធានយ៉ាងម៉េចទៅល្អទៅហើយនេះលោកមិនចង់ដាក់ពាក្យឈប់ដោយការពីលើកមុនទៀតទេមែនទេនេះលោកប្រធានចង់ឲ្យខ្ញុំធ្វើដោយការពីមុនតាមែនទេបើសិនជាលោកខកចិត្តលោកចង់ធ្វើអ្វីមួយដើម្បីខ្លួនឯងខ្ញុំក៏មិនខ្វាត់ដែរបាទអញ្ចឹងខ្ញុំសូមសម្ដែងអារម្មណ៍ពិតរបស់ខ្ញុំប្រាប់លោកបន្តិចតើបានទេបាទគឺបានតើនៅពេលដែលដឹងថាលោកបំពេញទៅលើរាងកាយរបស់ភិមាននោះខ្ញុំខូចចិត្តដល់ថ្នាក់ឡើងចង់ធ្វើការជាមួយនឹងលោកតែនៅពេលដែលដឹងថាភិមានមានកូននោះខ្ញុំបែរជាមានអារម្មណ៍កាន់តែច្បាស់ខ្លួនឯងថាលោកមិនបានស្អប់ភិមានទេផ្ទុយទៅវិញលោកគឺជាមនុស្សប្រុសតែម្នាក់គត់ដែលស្រឡាញ់ភិមានខ្លាំងជាងខ្ញុំទៅទៀតពេជ្រទីស្័យបេះដូងបងអើយពេលនេះស្គួនអូនឯងទីណាចង់ឲ្យអូនក្បែរអោរាដាក់ខ្លួនក្តីស្នេហានេះនៅពេលដែលដឹងថាលោកបំពេញទៅលើរាងកាយរបស់ភិមានខ្ញុំខូចចិត្តដល់ថ្នាក់ឡើងចង់ធ្វើការជាមួយនឹងលោកតែនៅពេលដែលដឹងថាភិមានមានកូននោះខ្ញុំបែរជាមានអារម្មណ៍កាន់តែច្បាស់ខ្លួនឯងថាលោកមិនបានស្អប់ភិមានទេផ្ទុយទៅវិញលោកគឺជាមនុស្សប្រុសតែម្នាក់គត់ដែលស្រឡាញ់ភិមានខ្លាំងជាងខ្ញុំទៅឈប់លៀមលោកឆៃឆាប់ដកពាក្យសម្ដីរបស់លោកឆៃទៅវិញទៅបើសិនជាប្រើចំមនុស្សស្រីផ្សេងខ្ញុំព្រមទទួលតែបើចំពោះស្រីម្នាក់ដែលឈ្មោះភិមានគឺគ្មានផ្លូវទេនឹងមានទេលោកបើលោកប្រធានស្អប់គ្រួសារនោះដល់ម្លឹងចុះហេតុអីក៏លោកប្រធានមិននៅទីនេះបានលោកប្រធានខឹងខ្ញុំក៏តាមចិត្តតែពេលនេះខ្ញុំសុំសួរពិតមែនណាលោកឆៃនិយាយត្រូវក្រែងខ្ញុំចាត់ទុកគ្រួសារមួយនេះជាសត្រូវចុះហេតុអីបានជាខ្ញុំបារម្ភពីម្ដាយរបស់គេលោកប្រធានតើលោកប្រធានមិនឆ្លើយនឹងសំណួរខ្ញុំទេតើមានទេបានហើយលោកឆៃត្រឡប់ទៅធ្វើការវិញទៅការដែលខ្ញុំគិតមកទីនេះក៏ព្រោះតែខ្ញុំធុញទ្រាន់នឹងមនុស្សស្រីមួយចំនួនដែលតាមរញ៉េរញ៉ៃជាមួយនឹងខ្ញុំដល់ស្ថានភាពមិនមែនខ្ញុំមានបំណងល្អជាមួយគ្រួសារមួយនេះទេបើអញ្ចឹងខ្ញុំសុំលាសិនហើយបើលោកត្រូវការខ្ញុំអាចខំមករកខ្ញុំបានមុននេះលោកឆៃយកឬអីមកនិយាយជាមួយនឹងខ្ញុំហេតុអីក៏ខ្ញុំត្រូវទល់នឹងសំណួររបស់គេអ
បងពិមានគាត់ស្លូតបន្តិចហើយណាតែបើខ្ញុំវិញខ្ញុំមិនទ្រាំទេកុំគិតថាអាំងមានធំខ្ញុំមិនហ៊ានតដៃនោះចង់សាបើចង់សាឆាប់ចូលមកខ្ញុំមិនលះបង់ចំណេញលោកប្រធានទៀតទេលោកឆៃគាត់តែងតែនិយាយប្រាប់ខ្ញុំថាគាត់នឹងរងចាំភិមានជារៀងរហូតប្រហូតដល់លោកប្រធានបោះបង់ចោលភិមានទោះបីជាភិមានគេមានឈ្មោះជាស្ត្រីមេម៉ាយក៏ដោយក៏លោកឆៃគាត់នៅតែព្រមទទួលយកព្រោះថាភិមានគឺជាមនុស្សស្រីដំបងដែលលោកឆៃក៏ស្រឡាញ់នោះអីនេះលោកឆៃតាំងចិត្តដល់ម្លឹងផោះជួបគ្នាពេលវេលាទៀមទាឲ្យប្រែទៅជាស្នេហាក៏មិនដែលគិតថាមានថ្ងៃនេះថ្ងៃដែលបងធ្វើឲ្យរូបពងងាក្រំគ្រីអូឲ្យស្ងួនឈឺចាប់រាល់ថ្ងៃគ្មានចេតនាធ្វើឲ្យអូនឈឺផ្សាឡើយរឿងរ៉ាវ